ខេនេះយើងសរសេរជាទម្រង់ត្រីកោណមាត្រយើងត្រូវសរសេរទាំងភាគយកទាំងភាគបែងជាទម្រង់ត្រីកោណមាត្រសិនឲ្យតែឃើញមេគុណដូចគ្នាអញ្ចឹងអត់មានរឹស3ទេអញ្ចឹងយើងត្រូវយកអា3ហ្នឹងមេគុណដែលដូចគ្នាហ្នឹងទៅគុណនឹងរឹស2អញ្ចឹងគុណរឹស2ទៅវាបាន3ឬ2អញ្ចឹងយើងចាប់3ឬ2បាទជាកតាអញ្ចឹងយើងបានដក3ចែកនឹង3ឬ2ដកជាមួយនឹង3នេះក៏ចែកនឹង3ឬ2ដែរ e ខាងក្រោមនេះណាឲ្យឃើញមេគុណ1ខាងនេះមេគុណមុខវា1ហើយមានឬ3អញ្ចឹងដឹងយក1ហ្នឹងទៅគុណនឹង2ហើយអញ្ចឹងបាន2កតា1ក៏លើ2ដកឬ3ហ្នឹងក៏លើ 2e តែអញ្ចឹងយើងបន្តទៅទៀតបាន3ឬ2ណាកតាអានេះយើងសម្រួលទៅបានដក1នៅលើឬ2ណែដក1នៅលើឬ 2e ហើយខាងក្រោមនេះគឺយើង2កតានេះយើងចូលត្រីកោណមាត្របានតិចតិចហើយអញ្ចឹងយើងបាន1លើ2ហ្នឹងគឺស្មើនឹងកូផាយលើ3ដកជាមួយនឹង e បាទនេះផាយនៅលើ3អូខេអញ្ចឹងខាងលើនោះយើងបំបត្តិរ៉ាឌីកាល់ភាគបែងតិចសិនអញ្ចឹងបាន3ឬ2បានដកឬ2នៅលើ2ដកឬ2នៅលើ 2e អខាងក្រោមបាន2អានេះចូលកាត្រង់ទី4ឲ្យហើយមកណាបាទកូបូកសនីដកអញ្ចឹងចូលកាត្រង់ទី4មកយើងបានកុសនៃមុំដកផាយលើ3បាទបូកជាមួយនឹង e នេះមុំដកផាយលើ3ដូចគ្នានេះកាត្រង់ទី4អញ្ចឹងខាងលើបាទអញ្ចឹងស្មើនឹងខាងលើយើងចូលកុសនៃមុំប្រមាណបាទកុសនៃមុំផាយលើ4ណាដក e នេះនៃមុំផាយលើ4ហើយយើងចូលនៅក្នុងកាត់ត្រង់ទី3ណាអញ្ចឹងយើងបានកុសដកផាយនៅលើ3បូកនឹង e នេះដកផាយលើ3អូខេអញ្ចឹងខាងលើចូលកាត់ត្រង់ឲ្យហើយណាប្រើផាយបូកអាល់ហ្វាអាល់ហ្វាយើងផាយលើ4អញ្ចឹងផាយបូកផាយលើ4ស្មើនឹង5ផាយលើ4ឲ្យហើយមកអញ្ចឹងយើងបានកុស5ផាយនៅលើ4បូកជាមួយនឹង e នេះ5ផាយលើ4ខាងក្រោមគឺ2កតាកុសបាទដកផាយនៅលើ3បូកនឹង e នេះដកផាយលើ3មកហើយអឺចែកចំនួនកំផ្លេចតម្រង់ត្រីកោណមាត្រយើងត្រូវយក module ចែក module អញ្ចឹងបាន3ឬ2លើលើ2កតាជាមួយនឹងយកមុំមកខាងលើដកមុំមកខាងក្រោមអញ្ចឹងខាងលើគឺ5ផាយនៅលើ4ដកជាមួយនឹងខាងក្រោមតែក៏មានដកដែរអញ្ចឹងដកបាដកបូកវិញបូកជាមួយនឹង e នេះបាទមិនបាច់គិតច្រើនទេដូចគ្នា5ផាយនៅលើ4បូកនឹងផាយលើ3បាទយើងយកភាគបែងរួម12មកអញ្ចឹងយើងបាន3ឬ2នៅលើ2បាទអានេះកុសយកវាបែងរួម12អានេះគុណ3អញ្ចឹង15គុណ3បាន15អានេះគុណ4 15បូក4បាន19ផាយនៅលើ12បូកជាមួយនឹង e នេះ19ផាយនៅលើ12ប៉ុណ្ណឹង។